ខ្ញុំពោះខ្លាំងខំហើយបើសិនណាតែចាំមកពោះនឹងនេះមួយកោមវានឹងមួយខាងនេះមួយនេះមាត់ទៀតអានេះមាត់ហូមនេះជកោមលើខាងនេះជកោមលើអូក្បាលមាត់ប្រវែងមួយចង្អាមហ្នឹងក្បាលវាប៉ុណ្ណេះហើយអាស្បូវព្រិចហ្នឹងអាស្បូវហើយព្រិចហ្នឹងវាធូបដួលលើគ្នាចេះបើសិនណាដេញវាអត់ដួលលើគ្នាយើវត្តកតុយមករុំខ្ញុំមកបាត់ហើយពោះឆ្នាំខំអុំតណែបានមកវិកខំខ្ញុំរងនៅយកានោះខ្ញុំទៅរឹសចៅខ្ញុំទៅរឹសចៅតាពាំងទឹកគេនៅចិត្តនឹងហ៎បាទនេះមានចិត្តទេឆ្ងាយប្រហែលពីនឹងទៅអាដេញកន្លែងអីកន្លែងនេះភ្នំខ្ជៀវនេះគេហៅស្អីភ្នំខ្ជៀវនឹងភ្នំខ្ជៀវណានេះហ៎អាភ្នំខ្ជៀវយើងហ្នឹងអាដេញស្ះគេនោះមិនស្ះយើងជីកទេណាអាស្ះខ្លុកអាដេញកបីដេកទីងដេកហ្នឹងណាបាទជ្រាបដេកហ្នឹងជ្រាបហ្នឹងណាសម្រាប់អញ្ចឹងវាចាំចាក់សាវាកើតខ្ចង់វាកើតខ្ចង់ហ្នឹងគេយកគេទិញមកពីដែលពូសាត់មកយកមកប្រឡែងហ្នឹងដល់ពេលអាម្ចាស់នោះគេជួសជាមួយបងប្អូនហ្នឹងគេទៅស្រុកវិញទៅអូនមើលបាទតែគាត់នៅតលោបហាលេហើយយើងទៅរើសខ្ចង់ឡាខ្ញុំទៅរើសខ្ចង់ទៅចាំអាពោះស្លាប់នឹងខំមើលសិនណាពោះពឹសផងខ្ញុំងាប់នឹងបាត់ងាប់តែយើងអត់រើសនឹងហ្នឹងហើយអូពោះឆ្លានទៅប៉ុណ្ណាអ្ហ៎បានក្បាលវាមើលសមើលស្នាមណោះទីនោះសមើលស្នាមណោះក្បាលវាប៉ុណ្ណបាតដៃយើងនេះជកោមនេះជកោមទី1នេះ1ហើយវត្តម្ដងនេះមិនចង្អាមហ្នឹងហ្នឹងហើយធំអានេះធំបាទបើសិនណាវារួបខ្ញុំមិនរួបទុំឆ្អឹងទុនអីវាលេបមានតូចអីចឹងអុយធំអាមើលដល់ធ្វើដៃមកប៉ុណ្ណាប៉ុណ្ណាទៀតអីចុះអត់ឃើញខ្លួនទេខ្លួនវានៅកប់អត់ឯងនេះអូឃើញតែធំក៏មកក្បាលប្រហែលច្រឡាក់ម៉ែត្រហើយខំអុំហើយទាញយកដែរអត់ទាញទេខ្ញុំដាខ្ញុំថាតែខ្ញុំខំខ្ញុំអូខ្ញុំក៏លេខមើលតែខ្ញុំនៅក្រួយនោះទេជាមួយកូនខ្ញុំមួយនៅផ្ទះដល់អញ្ចឹងខ្ញុំសែកហៅប្តីខ្ញុំនឹងឲ្យកូនខ្ញុំឲ្យទៅវាយមានបានវាយបានឯណាវាទៅបាត់វាទៅបាត់ទៅហើយមុតជ្រៅដែរតែអញ្ចឹងគេឃើញមុតជ្រៅឡើងបាក់ទីកោមអានេះមើលស្នាមដូចប៉ុណ្ណាណីដូចស្នាមឆ្កែខំហ្នឹងមិនតែអើពោះហ្នឹងហើយបើដល់ស្នាមឆ្កែខំហ្នឹងដូចឆ្កែខំលើអានឹងឆ្កែផ្ទះចិត្តនេះប្លែងដែរម្ចាស់គេនោះដល់អញ្ចឹងឆ្កែហ្នឹងវាជួយម្ចាស់វាខំហើយខ្ញុំតាមអាពោះខំហ្នឹងឥឡូវជកោមវាញ់ឲ្យណាអូនកោមវាដូចតែថ្មិញត្រីយើងអាត្រីវ៉ាអញ្ចឹងដែរហ្នឹងជកោមវាប៉ុណ្ណានេះដាច់លួតមកថែមណានេះជកោមវាគេនោះហើយញាក់បានតែកែខំខ្ញុំនឹងអញ្ចឹងហើយក្បាច់គង់ខ្ញុំក្នុងហើមឡងប៉ុណ្ណេះផ្សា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 ចាខំមកផ្សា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 ដោយពោះព្រៃបងយកពោះខំអត់ខ្ញុំអត់ដែរអត់ទេគឺតែគេអ្នកខំខ្ញុំយកទេខ្ញុំលើកទី1ឮថាមានពោះខំខ្ញុំមិនញើតពោះខំខ្ញុំមែនហើយលើកទី1ឮថាឃើញពោះប៉ុណ្ណាណីអញ្ចឹងហ្នឹងហើយលើកទី1ឃើញអាពោះនេះនឹងហើយក្រោយមកបានពោះនឹងខំបដ້ອຍចាំអោឬចុំខ្ញុំធ្លាប់លើករាជនីឈើចេះមកបងនំអាចព្រុះនេះមកផក់នេះអូយតែមានខ្ញុំថាបើមានខ្ញុំស្ដាយមែនខ្ញុំមិននិយាយគេមកឲ្យឃើញឲ្យពុះប៉ុណ្ណឹងដែរប៉ុណ្ណឹងហើយមកគូមកគូទៀតពុះពុយគេគឺសបល់ខ្ញុំអ្នករស់ធ្លាប់យើងនៅព្រៃអូអញ្ចឹងណាបាទបើរាជនីឈើមកនៅហ្នឹងរត់ចោលអាវចោលមួកអីអាបាយក៏អត់បានហូបឥឡូវទីទៀតសួរបងអរេយ៉ាប់ទៅបងទៅអ្នកយកពណ៌មានអីអរេធំមែនណា
ធំខ្ញុំនិយាយនេះនេះប៉ុណ្ណឹងមើលខ្ញុំនិយាយទៅព្រឺថាថាវាអត់លួននៅលីងខ្ញុំឡើងព្រឺក៏អត់ណាចេះតែនិយាយឯកាបើដូចខ្ញុំខ្ញុំរត់ចោលអាវចោលចោលបាយអរេខ្ញុំធ្លាប់បាននៅនោះឯតំបន់តែមានភ្នំមានអីចឹងណាដល់ពេលលឺទៅមានអាធំធំធ្លាប់ឃើញក្នុងរឿងហ្នឹងបាទអីមែនបងអានឹងតូចផងគេថាខ្ញុំមានអាធំជាងហ្នឹងទៀតបើប៉ុណ្ណឹងរត់ចង់បើឆ្កែបើបើវាខំអានឹងពោះវែកនាមពោះវែកនាមដែលខំឆ្កែពោះភូមិកដាលហ្នឹងលូបលូបអាចកោមវានឹងលូបមករៀមដៃយើងនឹងតាលងលឺសូមងាក់ទេហើយម្ចាស់នឹងអត់ហ៊ានចូលទេដល់មកអញ្ចឹងទៅហៅអាដេញប្រុសប្រុសទៅហៅប្រុសប្រុសទៅអត់ឃើញវាទេឃើញតែឆ្កែនៅងាប់កវិកវៈនឹងនោះហើយឆ្កែឆ្កែគេកើតសត្វទៀតណាហើយនឹងពូនឹងគេខំមកមកព្រឹបហីងាប់រ៉ាថាគាត់ខំលឺសូមកងាក់អញ្ចឹងខំវែកព្រៃវែកព្រៃទៅមើលគាត់ហៅឆ្កែគាត់បើបើបើឈ្មោះគាត់យីរ៉ានយីរ៉ានគាត់ស្រីហ៎ប៉ិនកាក់សក់ធ្វើប្រុសដូចគាត់អញ្ចឹងហើយដល់ពេលគាត់វែកវែកព្រៃទៅគាត់ថាអូយមកគាត់ភ្លុះហើយបាល់វានៅលើចែហើយដល់អញ្ចឹងឃើញឆ្កែគាត់តែតាមងាក់ឯងបងងាក់ងាប់នៅចិត្តអាពោះនឹងដល់ពេលគាត់មកគាត់អោសត្រីបាទគាត់យកមុងដើរអោសត្រីតាមអូនឹងបាទហើយអាកន្លែងព្រៃនឹងព្រៃបោះចកាគេបាទយើងអាចដល់អាគុំព្រៃគុំនេះនឹងហើយអាស្បូវវិធានខេតនឹងវាខ្នាប់ទៅវានៅព្រៃនឹងនឹងហើយដល់តែតែវាក្លិនវារុករលសត្វនឹងហើយវាក្លិនវាទៅមានអីអានោះវាមកខំមានអីថាគាត់ណាលូបមរៀមដៃចឹងអាលងងាប់ទៅហើយអាបងប្អូនគាត់នឹងយកមកឆ្កែនឹងមកស៊ីទៅវាទៅឃើញអាពោះនឹងឯណាគាត់ថាគាត់ទៅមើលទៅឃើញភ្នែកនៃធំធំបាច់ឯពោះវារៀមហ្នឹងអានឹងវាវិញលើវិញហ่าវាដាក់ក្បាលវាគួងចាំមើលចាំដល់ប៉ាក់ឃើញអាសាច់បងបើលោកឃើញចឹងទៀតបាទខ្ញុំនិយាយអត់ខកទេជោមយ៉ាខ្ញុំឃើញញាក់សាច់ហ៎បងញាក់សាច់ហ្មងជិនតំបន់នេះមានលេខធេងចាញ់ច្រាបដូចចាញ់វិរិទ្ធវាហ្មងញ័រចឹងហ្មងអត់ឃើញវាតែងរ៉ាននោះគាត់ថាខ្ញុំរត់ចង់គាត់ថាអូយបើសិនឃើញអាខ្មៅដូចគាត់លេងកំពុងវាអញ្ចឹងវិញគាត់ងាប់ហើយគាត់កាច់បន្តមិនស្លាប់នឹងនោះខ្ញុំទៅធ្លាប់ឃើញខ្ញុំបងបងបាទអមើខ្ញុំដាក់កោដៅថាខ្ញុំឡើងភ្នំឥឡូវខ្ញុំលើចឹងឡើងខ្ញុំឡើងឡើងអត់ទេឥឡូវសាប់ចេះតែមុនចេញដើរមុនចេញដើរដល់ស្រុកទៅហើយចឹងសុំម្ចាស់ទឹកម្ចាស់ដីហើយដូចថាពេលហូបបាយហូបអីចឹងយើងដាក់ឲ្យគេតិចទៅឲ្យមកជួយថែសាកូនចៅកូនចៅគាត់ណាថាមកមកអីនោះនេះទៅគេធ្វើអញ្ចឹងណាបាទតាមទំនៀមតម្លាប់ស្រុកគឺអញ្ចឹងបើថាយើងមានអីហូបឆ្ងាញ់ឆ្ងាញ់យើងដាក់អីតិចទៅដូចថានំផ្អែមអីយើងចេះតែដាក់ទៅកុំភ្លេចគេសុខសុខសบายយើងមកចឹងដើម្បីដូចថាសុខមកលំហែបាទបាទបាទចឹងទៅកុំបកកាយប្រកាន់ចឹងទៅដូចគូដូចគូមួយនោះក៏ទៅសភាទៅឆ្កាជិះពីអ្នកក៏ប្រកូនលោកព្រឿនណាពូគូមួយក៏ដេញភ្លេងចឹងតែគាត់ចង់មកថតដេញកុនថតអីណាក៏ថតយកអាធម្មជាតិនឹងទៅគាត់ថាអូយមកនឹងអីក៏ចាក់ភ្នែកម៉េះលោកគាត់ថាអញ្ចឹងហ៎ទេទៀបល្អទេស្វាស្អាតហ្នឹងខ្ញុំនិយាយនឹងយើងនៅក្រៅណាបងបងទៅដល់ក្នុងក្នុងយើទៀតស្អាតចាក់ល្ហឹមមកហើយដល់អញ្ចឹងទៅគាត់ប្រុងមកថតកូនគាត់ដាក់ឡានដាក់អីទិញមន់ខ្ញុំនៅយកាហ្នឹងខ្ញុំចាំមន់កើតប្រេងខ្ញុំមិនបានគឺមិនបានអីគាត់ទិញមន់ខ្ញុំទៅយកទៅហូបផ្ទះដែងពុភឿនដែលលេងភ្លេងហ្នឹងគាត់យកទៅហូបពីហ្នឹងដល់ពេលខ្ញុំថាចែកពូឯងបើចង់ថតមកពីព្រៀងបានថតទេសភាពហ្នឹងទៅស្អាតជ្រុះធ្លាក់នោះហើយគាត់គាត់ឃើញព្រៃជែកខ្ញុំអីព្រៃជែកម៉ែក្រុកហ្នឹងគាត់ថាអូយអីកូនម្លឹងម្លឹង
អត់ស្អាតមែនអានេះស្អាតទេភាពប៉ុន្តែដល់ពេលលឺថាមានពោះធំធំអូដូចញាក់សាច់ប៉ុណ្ណាឥឡូវដូចថាយើងចាយដំទេអូដូចយើងចាយដំឥឡូវនឹងគេកាប់ដូចថាគេកាប់ព្រៃវាលទៅទៅវាលអស់ហើយលែងអាសត្វធំធំនឹងវាទៅឆ្ងាយហើយអូវាអត់នៅជិតជិតនឹងទេបាទសុំយើងទៅឡើងជាងភ្នំមកបាទណាយើងសុំចាស់ទឹកចាស់ដីលើបាទហើយសុំអ្នកតាបាទបាត់ភីលោកបយមកពីមិនតន់ទៅដល់នោះណាខ្ញុំមកពីនោះវិញមកពីនោះវិញបាទខ្ញុំស្មានតន់ទៅដល់មកដល់យើងអត់ខ្ញុំទៅត្រឹមវត្តនេះតែឥឡូវឡប់ទៅវិញសិនមកលើក្រោយខ្ញុំទៅឡើង1500ទៅដល់ខ្នង1500ទៅដល់យាយម៉ៅហិតស្អាតទៀតអូស្អាតមិនបាច់ឲ្យផ្លូវដូចហ្នឹងទេអញ្ចឹងបាទផ្លូវដូចយើងបោះតង់អីសម្រាប់បាទដោយសារតែមានភារកិច្ចត្រូវត្រឡប់ទៅវិញអូបាទហើយបាទទៅលេងបងហើយអ៊ំជួបតែម្ដងណាខ្ញុំជួបតែម្ដងជួបដែរជួបច្រើនតង់ដែរប៉ិនគាត់ថាអានោះវាតូចតូចអានោះតូចតូចណាចាអាតូចតូចទេតែអាខំអ៊ំនោះមិនតូចទេអាខំខ្ញុំមិនតូចទេចុះបងមើលមកចង្អាមមើលម្ដងទៀតមើលខ្ញុំអត់ខ្មាស់ទេខ្ញុំខ្មាស់ហើយនឹងនេះអាមាត់វាក្រមនេះអាចក្រមនៅហើយខាងនេះមួយខាងនេះមួយគូថ្លាន់បងគូថ្លាន់ខំបាទអីតែប្តីខ្ញុំថានឹងឯងស្នាងហើយបានពោះស្នាងហើយតើជិះរឹកផ្លែមែននេះនិយាយសាច់លេងមែនទេមែនហ្នឹងហើយប៉ុន្តែពេលហ្នឹងភ័យអត់អ៊ំភ័យខ្ញុំភ័យនៅឃើញចេះដល់កន្លែងទៅឃើញក្បាលហើយក្បាលប៉ុណ្ណាអ៊ំពោះថ្លាន់ក្បាលប៉ុណ្ណាប៉ុនតាដៃយើងប្រទេសដៃប្រទេសឯយើងហ្នឹងប៉ុណ្ណឹងហ៎វាអរិទ្ធដែរវារិទ្ធអកើតវាតាក់វានៅតែអាស្បូវតែអាដេញយើងព្រិចយើងហ្នឹងអាវាដួលធាតចេះគេបានដល់ថ្នាក់ខ្ញុំទៅរើសខ្ចៅរើសខ្ចៅទឹកតែហ្នឹងនៅតែទឹកពេលពោះស្លាប់ចាំស៊ីត្រីដែរតោះក៏កុំបើសិនណាដែលព្រៃវិហៀងស្ដាងស្ដាងរ៉ាក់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 ហ្នឹងខ្ញុំដឹងថាវានេះហ្នឹងវារំលឹកថាពោះថ្លាន់ហ្នឹងវាខ្លាចឆ្នាំជក់ខ្លាចឆ្នាំជក់តែយើងស្មារតីរឹងយើងយកឆ្នាំជក់ហ្នឹងយើងជក់ផ្សែងទៅផ្លុំដាក់ក្បាលវាហើយបើសិនកទុយវាវត្តលឿននឹងរុំយើងនឹងយកចមុកយកកទុយវារុញចមុកយើងនឹងដឹងតគាត់នឹងឯងចាក់ចាក់ឆ្នាំយើងចឹងចាក់ចាក់ថាយកកទុយរុំចឹងវាមានចាក់ចាក់ថាបាទខំកទុយវាចេញអស់បើយើងខំរូតយើងខំកទុយវាតោះយើងស្មារតីរឹងបើយើងខ្លាចវាដែរអូអានឹងតែរឹតយកមកឈ្នះដែររឹតយកងាប់រឹតយកមកខ្លាំងហ្មងបាទរឹតលេងខ្ញុំឃើញវាចាក់ឈ្លោះម្ដងតានឹងដែរឃើញពូឆ្នាំចាក់ឈ្លោះទៀតហីអ៊ំឃើញច្រើនណាស់ខ្ញុំសុភាពថ្ងៃអត់ដល់ហើយវាចាប់ឈ្លោះវារួបឈ្លោះហ៎បាទតែវារួបហើយតែដេញវារួបឡើងទុនឆ្អឹងហើយហ្នឹងណាវាលេបបានពាក់កដាលពាក់កដាលឈ្លោះនឹងដល់ដល់ពេលដេញខ្ញុំមិនដឹងថាធ្វើអីមកខ្ញុំខ្លាចឈ្លោះហ្នឹងដែរខ្ញុំដើរទៅពោះទៅខ្ញុំដើររើសជួរហ្នឹងណាខ្ញុំដើរទៅពោះទៅប្រាប់គេអត់ជឿទេខ្ញុំប្រាប់អត់ឯពួកក្មេងៗជាមួយគ្នាហ្នឹងថាអូហើយមើលអញឃើញដេញពោះដេញរូបឈ្លោះនៅនោះហើយប៉ិនបែបតំណងបាក់ឆ្អឹងបាក់អីខ្ទេចហាវាលេបអស់មកកណាត់ហើយឈ្លោះមែនតូចហាមើលទៅធំហាដឹងធ្វើមិនបានដល់ពួនអោអត់ជឿទេតោះមកវាទៅរឹសជួរដល់ទៅរឹសជួរអញ្ចឹងទៅនោះមកដុំធ្រួតប៉ិនដល់ពេលចុះមកវិញយើងរៀងលង្កិតងឿងទៅហើយហ្នឹងហាថាហែងទៅមើលអីវាអត់តាន់ទៅណាទេពោះនឹងនៅនឹងដល់ចិត្តទៅហែងទៅមើលអូខ្ជិលហើយអាស្បូវអាព្រៃនឹងវាព្រះដែរនោះបាទថាឯងតែមើលទៅនឹងរៀងវាលទេអត់ជឿទៅផ្ទះយប់អីដល់អញ្ចឹងគេថាអឺទៅទៅឯងជឿអញអត់ទៅអត់បានមើលទៅអត់អត់ជឿខ្ញុំទេដល់អញ្ចឹង
ថាតែថ្ងៃហ្នឹងអញដឹងថារស់រើសជាប់អត់បានណាដល់ជួបពស់អញ្ចឹងខ្ញុំថាអញ្ចឹងបាទអឺតើណៅពស់វាមិនលឿនទេអាពស់ហ្នឹងពស់យឺតឆឹងងាប់ថាជួបពស់ហើយដាច់លៀបដាច់លះអញអស់ហើយរត់បានអត់បានមែនបានតែយើងជួបយើងរត់បានដែរចាយើងអ្នកឃើញយើងអ្នកជួបហ្នឹងរត់ជឿថាពស់ហ្នឹងតែពេលវាជួបយើងវារត់បានដែរវារត់ច្នៃក៏អត់បានដែរកាត់លះកាត់លៀបកាត់អីចឹងទៅខ្លាមកជួបមនុស្សអត់បានទេទៅជួបសោវាមិនខ្លាជួបជួបខ្លាទៀតហើយជួបខ្លាទៀតហើយខ្លាឡើងនិយាយចាញ់បាក់ទៀតហ៎អត់ទេចាអ៊ំគាត់មកនៅយូរប្រហែលជាជួបច្រើនអញ្ចឹងអ៊ំសូមជួបខ្លាទៀតខ្ញុំដាល់កូនខ្ញុំមានស្រីក្នុងដីខាងងើបហើយឡើយអង្គុយទៀតខ្ញុំឆ្អើភ្លើងវាមកចាប់ឆ្កែក្រមរៀនខ្ញុំឆ្អើហ្នឹងខ្លាខ្លាប៉ុន្មានខ្លាធំឯណាអាកាតខិនយើងហ្នឹងអូវាចាប់ចុះមកអ៊ំនៅដល់ណាផ្ទះដល់ណាມັນខ្លាមើលដល់ផ្ទះដល់អីណាពីដើមមកគុំចាស់ជ័យសត្វប្រៃអូចាស់នោះហ៎ពីការជ័យនោះអត់មែនដឹងទេគុំចាស់ខ្មែរក្រហមចាស់នោះគុំចាស់ខ្មែរក្រហមអូនោះគុំចាស់របស់ខ្មែរក្រហមចានេះគុំសំកើតថ្មីយើងសមារណកម្មអូឯនោះសត្វតែភ្នំហ៎បងប្អូននោះហ្នឹងហើយហ្នឹងចឹងມັນពេលមានឆ្លងតលែឆ្លងអីខ្លាវាមិនលបវាចាវាលបនេះធំខ្លាន់ណាស់មែនដែងខ្ញុំដើរដែងយើងរត់ដែងគេមកផ្លောင်းជាគេមកបាញ់អញ្ចឹងណាបាទខ្ញុំរត់ណោះទៅនៅឯស្រែចម៉ៅដល់តែអញ្ចឹងទៅដែងដើរវាដើរគេដើរចោលខ្ញុំអស់ហើយបាទគេដើរចោលខ្ញុំអញ្ចឹងទៅខ្ញុំដើរទៅអាហ្នឹងវាដើរឆ្លងផ្លូវដែងមុនខ្ញុំដើរទៅហ្នឹងណាតាមទឹកល្អល្អដល់អញ្ចឹងខ្ញុំទៅដល់កន្លែងស្នាក់ហ្នឹងកន្លែងគេធ្វើស្នាក់ដេកហ្នឹងខ្ញុំសួរគេថាតែពូអីដែលដើរមកមិញមានឃើញដានអត់គេសួរដានអីពូមួយដានស្បាក់ធំអត់មើលទៅប៉ុនចានថាអឺអត់មានឃើញទេដល់អញ្ចឹងខ្ញុំថាខ្ញុំបែបខ្លាដើរតាមក្រោយខ្ញុំដឹងបានអឺវាដើរមកមុនពេលហ្នឹងអំពូធំខ្ញុំពូធំអូអាហ្នឹងដល់ពេលតាមពូធំឬតាមហ្មងហើយដល់ពេលយប់ឡើងខ្ញុំដេកបានមកយប់ពីរយប់ដោយថារួងខ្ញុំរៀនខ្ញុំអញ្ចឹងដែលប្រែងខ្ញុំអត់នៅឯណាបាទប្រែងខ្ញុំគេហៅមកមុខហ្នឹងបាត់ឯងខ្ញុំធ្វើរៀនដេកប្រាក់ដេកតឯងតឯងជប់ឡើងទៅគោះទៅវារស់ពុះពុះនឹងអាធំហ៎ប៉ិនបានដែលតាឈ្មោះតរឹមតរឹមហ្នឹងគាត់មានកបៃយោប៉ិនតែពីនឹកដើមបខប់រួងគាត់ហើយខ្ញុំនៅហ្នឹងឯងហើយដល់អញ្ចឹងខ្ញុំថាគួរណាខ្ញុំមកធ្វើដែលរៀនមកដេកលយពីគេឆ្ងាយទេប្តីខ្ញុំអត់នៅផងដល់អញ្ចឹងអ្នកឃើញធ្វើហើយហើយមិនដឹងអានេះហ្មងដល់ឲ្យយប់ឡើងវាមកលោបនៅគៀនខ្ទមខ្ញុំនឹងតែ5ម៉ែត្រតែមិនខុសទេណោះដែលស្ត្រីពូធំគឺខ្លាលោបលោបមានវាគោះកន្ទុយសុភុះភុះហើយវាក៏ហឹមទៀតវាក៏ហឹមធ្វើដូចយ៉ាងនេះអញ្ចឹងណាធ្វើដូចឆ្មាអញ្ចឹងណាប៉ិនវាមានសរៀងឆ្មាសុទ្ធទេដល់អញ្ចឹងគោះកន្ទុយគោះភុះភុះភុះដល់អញ្ចឹងដេញតរឹមនោះក៏ថាហើយស្អីហើយឆ្កែគាត់ឆ្កែគាត់ដេកអត់សុខទេឆ្កែគាត់ដេកអត់សុខទេខ្លាចទៅឡើងលើរៀនឡើងអីគាត់អញ្ចឹងទៅដល់ពេលខ្ញុំហ្នឹងនឹកឃើញមិនដឹងទៅណាទៅដេកជាមួយអ្នកណាខ្ញុំនៅធំដេកលើរោងនឹងតែឯងតែឯងទៅប៉ុន្តែវាបានអរេតរឹមហ្នឹងគាត់ដុតភ្លើងគាត់ដុតភ្លើងកបីគាត់ណាណាបាទខ្ញុំធំនៅដេកហ្នឹងទៅអញ្ចឹងខ្លាមកលបព្រឹកឡើងអមរយំអត់រយប់ពេកទេតែញឹកមកដែលឃើញតាដានវាដើរឆ្លងដេញនេះមុនខ្ញុំថ្មីថ្មីអញ្ចឹងទៅអូមកជំនាន់ហ្នឹងតបោដល់ឡើងហ្នឹងអាម៉េច
វានឹងបែរមុខទៅណាទេហើយខ្ញុំដើរដេញបោបេះបន្លែនៅឯភូមិចកាជ្រៃភូមិចាស់កន្លែងខ្មែរក្រហមពួកខ្ញុំនៅហ្នឹងបាទដេញអឺប្រហែលអេប្រហែលពីហ្នឹងទៅតូបគេដាក់ផ្លាកខៀវរួចវាដើរកាត់ផ្លូវវាផ្លោះផ្លន់ឃើញតែខ្នងហ្នឹងណាបាទផ្លោះផ្លន់អញ្ចឹងទៅអញ្ចឹងដេញខែយើងខែភាសាដីវានេះដីវាផុកផុកអូបាទដល់អញ្ចឹងឃើញតែដានវាមកប្រោកឯទៅស្ងាត់ឈឹងប៉ុណ្ណឹងវាទៅសង្ងំតាណាទេបាទខ្ញុំអត់ដឹងទេខ្ញុំចេះតែដើរចេះនឹកឲ្យគុណម៉ែគុណអើយជួយថែសាកូនផងកុំឲ្យសត្វប្រលាត់អីមកបៀតបៀនកូនចៅបើទៅដោះម្ដាយថ្លៃម្ដាយជួយកូនបើទៅដោះម្ដាយថ្លៃទេកូនដេញរស់នៅហាងៃទាំងប្របាក់ទាំងវេទនាកូនពោះធំផងអីផងដើរតែឯងតែឯងខ្ញុំនឹកឃើញចេះតែអញ្ចឹងណាបទោនីម្ចាស់ទឹកម្ចាស់ដីជួយថែសាកូនចៅផងកូនចៅអត់ដឹងអីទេខ្ញុំចេះនិយាយអញ្ចឹងណាបាទ